ើយយើងចេះទៅលើតួនាទីនិងមុខតំណែងដែលយើងកំពុងកាន់នឹងអត់ទី2បើយើងចេះតើយើងចេះច្បាស់ដែរឬទេបងប្អូនពិចារណាទៅហ្នឹងទី3ទីផ្សារដែលពោពេញទៅដោយការប្រកួតប្រជែងយើងលឿនឬអត់ពីមុនគេនិយាយថាត្រីធំស៊ីត្រីតូចឥឡូវត្រីលឿនស៊ីត្រីយឺតបើយើងយឺតឱកាសមានដូចគ្នាប៉ុន្តែបើសិនជាយើងយឺតក្នុងការ perform ឱកាសរបស់យើងអាចបាត់ហើយតើណាពីព្រោះគូប្រកួតប្រជែងរបស់យើងគេអត់យឺតដូចយើងទេគូប្រកួតប្រជែងនៅពេលនេះខ្ញុំអត់ចង់សម្ដៅទៅលើក្រុមហ៊ុនដែលមានសេវាដូចយើងទេខ្ញុំសម្ដៅរួមទាំង candidate រួមទាំងបេក្ខជនដែលគេកំពុងតែដាក់ពាក្យរកការងារធ្វើដូចគ្នាមិនចឹងបើជំនាញបច្ចេកទេសយើងចេះដូចគេចុះបើគេជំនាញបច្ចេកទេសបូកនឹង2ភាសាទៀតតើយើងរត់តាន់គេរបៀបម៉េចមែនទេបងប្អូនជំនាញបច្ចេកទេសចេះដូចគ្នាភាសាគេថែម2ពីលើយើងជំនាញកុំព្យូទ័រគេថែមចេះ1ពីលើយើងទៀតហើយគេគឺជាមនុស្សដែលមានចរិតឧស្សាហ៍ព្យាយាមតស៊ូស្វិតស្វាញក្រាញ់នានាលះលហួនទៀតតើយើងរស់ដោយរបៀបណានៅលើទីផ្សារដែលពោពេញទៅដោយការប្រកួតប្រជែងមែនទេបងប្អូនអញ្ចឹងទេទីមួយចេះហើយបើសិនជាយើងយកកញ្ចក់ចេះយកមកឆ្លោះអឺលោកគ្រូខ្ញុំស្ដាប់ទៅខ្ញុំមានអារម្មណ៍ថាខ្ញុំដូចអត់សូវចេះផងភាសាអង់គ្លេសដូចមិនទាន់ដឹងនៅណាផងចម្លើយគឺរៀនចម្លើយគឺចេញពីបន្ទប់នេះទៅវិញគឺទៅរៀនមែនទេបងប្អូនកុំព្យូទ័រខ្ញុំកាន់ការងាររាល់ថ្ងៃត្រូវប្រើ Word Excel ប៉ុន្តែចឹកស្រូវឡើយទេចម្លើយគឺទៅរៀនគ្មានជំរឿសទេបងប្អូនគ្មានជំរឿសទេគ្មានជនណាម្នាក់ទោះបីគេស្រឡាញ់យើងយ៉ាងណាក៏ដោយគេមិនអាចមកដកដង្ហើមជំនួសយើងគេមិនអាចដេកជំនួសយើងគេមិនអាចហូបបាយហូបទឹកជំនួសយើងទេមែនទេឯកភាពចឹងអត់បងប្អូនយើងគ្មានជំរឿសអីក្រៅតែពីរៀនទេមែនទេបងប្អូនខ្ញុំមកនេះមិនមែនយកជោគជ័យមកជូនបងប្អូនទាំងអស់គ្នាទេមនុស្សខ្លះសុខចិត្តឲ្យត្រីតែអត់ប្រាប់បឹងទេប៉ុន្តែខ្ញុំជួយខ្ញុំជួយចិត្តខ្ញុំសុខចិត្តប្រាប់បឹងតែខ្ញុំអត់យកត្រីមកជូនទេពួកខ្ញុំមកដល់ថ្ងៃនេះក៏អត់មានអ្នកណាយកត្រីមកឲ្យខ្ញុំដែរតោះនេះបងប្អូនបង្រៀនឲ្យចេះនេសាទហើយប្រាប់បឹងទៅរកត្រីយកមកបរិភោគខ្លួនឯងយកទៅលក់មានបានដោយខ្លួនឯងចិញ្ចឹមខ្លួនឯងចិញ្ចឹមគ្រួសារខ្លួនឯងតោះនេះបងប្អូននេះគឺជាចំណុចដែលសំខាន់ចំណុចដែលសំខាន់មួយទៀតចង់ប្រាប់ផ្ញើបងប្អូនយើងម្នាក់គឺជាក្របពូជដែលល្អគឺជាក្របពូជដែលល្អប៉ុន្តែក្របពូជល្អរបស់យើងមិនមែនគ្រាន់តែត្រូវការដីល្អទេគឺត្រូវការទឹកថែមទៀតត្រូវការខ្យល់ថែមទៀតត្រូវការពន្លឺថ្ងៃថែមទៀតហើយក៏ត្រូវទុកពេលវេលាឲ្យក្របពូជរបស់យើងនឹងគឺវាដុះហើយតលតដល់ពេលបានវាផ្លែមែនទេបងប្អូនអញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូនជាក្របពូជល្អនៅកន្លែងធ្វើការរបស់យើងនៅក្នុងសង្គមយើងគឺជាថ្នាលរបស់យើងប៉ុន្តែបងប្អូនកុំភ្លេចត្រូវសែបគប់បុគ្គលដែលពោពេញទៅដោយការជំរុញលើកទឹកចិត្តចាក់ចេញឲ្យឆ្ងាយពីមនុស្សដែលមានគំនិតអវិជ្ជមានហើយចូលចិត្តប្រមាថមើលងាយគោលដៅរបស់យើងពីព្រោះមនុស្សបែបហ្នឹងចូលចិត្តទាញយើងទម្លាក់តោះណាហើយរស់នៅមើលខ្យល់បងប្អូនខ្យល់ឥឡូវនេះនៅក្នុងខ្យល់យុគសម័យបច្ចេកវិទ្យាទំនើបមើលខ្យល់ផង